ងអស់គ្នាជួបខ្ញុំបាទទៀតហើយ Dinner Food Table ថ្ងៃនេះខ្ញុំនឹងមកប្រាប់ពីរបៀបនៃការថាប៉ូលាថូឬក៏អីវ៉ាន់សម្រាប់ដាក់តាំងមុខជំនាញផ្ទះឬក៏នៅកន្លែងណាតាអីហ្នឹងមានដូចជាប្រភេទចម្លាក់រំតូចតូចតែម្ដងយើងត្រូវការកែឆ្នាំឡើងវិញយើងអាចធ្វើដោយខ្លួនឯងបានតោះមកតាមដានជាមួយយើងខ្ញុំទាំងអស់គ្នាក្នុងករណីដែលអ្នកទាំងអស់គ្នាមានអីវ៉ាន់ប្រភេទចម្លាក់តូចតូចអញ្ចឹងអ្នកទាំងអស់គ្នាចង់របៀបប៉ូលាវាឡើងវិញឬក៏ធ្វើវាឲ្យមានសាច់ឆ្នាំកាន់តែក្រាស់ឡើងវិញអ្នកទាំងអស់គ្នាគ្រាន់តែទិញ NC ឬក៏ហៅថា BL ហ្នឹងយកមកធ្វើការលាបទៅលើប្រភេទចម្លាក់ហ្នឹងឲ្យបានជោគជ័យខ្លាំងមកបន្ទាប់មកទៀតចាំយើងធ្វើការហាត់សម្អាតម្ដងឬក៏ពីរដងអីមកហើយយើងធ្វើការលាបទៅលើពីរទឹកមកបន្ទាប់មកទៀតយើងនឹងធ្វើការបាញ់សម្រាយតែម្ដងអាចស្រាយទៅតាមអ្នកទាំងអស់គ្នាស្រឡាញ់ចង់បានប្រភេទឆ្នាំស្អាតឬក៏ភ្លឺទៅតាមចំណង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 ចិត្តរបស់អ្នកទាំងអស់គ្នាបើសិនជាយើងចង់បាញ់ស្អាតយើងទិញទៅតាមប្រភេទស្អាតមកវាមាន 50% 70% និង 100% ប្រភេទចម្លាក់អញ្ចឹងអ្នកទាំងអស់គ្នាអាចបាញ់ប្រភេទស្មូតក៏បានដែរវាមានត្រួតក្នុងការស្អាតបាញ់ភ្លឺក៏បាននិយាយមួយម៉ាត់ថាអាចថាវាតាមចំណងចំណងចិត្តរបស់អ្នកទាំងអស់គ្នាពីនៃការបាញ់ទៀតសោតគឺអ្នកទាំងអស់គ្នាមិនត្រូវបាញ់បង្ខំពេកទេបាញ់បង្ខំវាអាចធ្វើឲ្យឆ្នាំយើងនឹងទុះឬក៏វាអាចជាតាមរយៈហៀនឬទឹកណែអញ្ចឹងអញ្ចឹងយើងបាញ់វាមួយមួយមកតាមសមត្ថភាពអរគុណចំពោះការតាមដានវីដេអូនេះចំពោះអ្នកដែលត្រូវការជាងឆ្នាំបាញ់ឆ្នាំជួចជួលគ្រឿងសង្ហារឹមចាស់ចាស់អាចទៅណែទៅនាំលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងអរគុណជម្រាបលាជីបគ្នានៅវីដេអូក្រោយៗទៀតចំពោះអ្នកមានកំចបល់អីអាចទម្លាក់នៅខមមិនខាងក្រោម